ថ្ងៃនេះប្រូរតនាយើងសម្រេចចិត្តទៅកាត់សក់បាទតែមុននឹងទៅកាត់សក់គឺយើងសុំមកប្រើ skin care បន្តិចសិនអត់កើតទេអត់កើតទេបើថាមិនប្រើ skin care ហ្នឹងចប់ហើយបាទមុខយើងគឺប៉ល់ដូចជាហឺឥឡូវបាទនិយាយទៅគឺក្តៅក៏ក្តៅហុយដីក៏ហុយដីបាទតំបន់យើងនេះគឺត្រូវប៉ាន់ហើយបាទរឿងហុយដីគឺ100%បាទជិះទៅតកលិតណាក៏ដីដែរបាទហ៊ានតែជិះពីបីជុំមកវិញមុខដូចគោបោះដីឡើងបាទអញ្ចឹងយើងសុំមកប្រើ skin care តិចហើយណាមួយមេខែនេះគឺក្តៅខ្លាំងយកតែមែនតើហើយបើនិយាយពីរឿង skin care មិនបាច់និយាយទេបាទប្រហែលថ្ងៃហ្នឹងគឺជ្រុះជ្រើមដល់កហើយបាទហើយបើសួរថាប្រើ skin care ខ្លាំងប៉ុណ្ណឹងឯងមានគេស្រឡាញ់អត់ចម្លើយគឺគ្មានទេបាទមុខដូចឆ្កែគ្មានអាណាគេមកស្រឡាញ់យើងទេបាទមើលតែមុខទៅដឹងហើយទោះបីជាគ្មានអ្នកស្រឡាញ់ក៏យើងនៅតែប្រឹងប្រើ skin care ដែរបាទកាញ់លោថ្ងៃណាមួយយើងស្អាតទៅមានកញ្ញាកញ្ញាមើលឃើញនេះបន្ទាប់ពីយើងប្រើ skin care រួចបាទគឺថាមុខរបស់យើងរាងអែមដែរពេលខ្លះអាចថាវាអែមម្យ៉ាងដែរបាទមើលតែមុខទៅដឹងហើយហើយឥឡូវនេះដែរគឺយើងបានមកដល់កន្លែងកាត់សក់បាទគឺផ្ទះជាងឡុងស្មោះស្នេហ៍នៅកែងពោធំបាទមុខមាត់សង្ហាប៉ុណ្ណឹងដែរបើថារកសង្សារមិនបានទៀតចប់បាទឆ្កែសតនិយាយមែនហើយវីដេអូរបស់យើងមានតែប៉ុណ្្នឹងទេបាទជួបគ្នាវីដេអូក្រោយនិយាយមែនអាកាត់សក់ឲ្យមុខដូចរ៉ាស្មាច់។